យើងមិនត្រូវមើលងាយអ្នកក្រទេប៉ុន្តែយើងអាចមើលងាយអ្នកដែលមានមារយាទក្រមារយាទក្របានន័យថាខ្ជិលច្រអូសត្រងើចមិនខិតខំប្រឹងប្រែងស្វះស្វែងរកស៊ីដឹងតែខ្លួនល្ងង់ប៉ុន្តែមិនខំរៀនដឹងតែខ្លួនអត់តែមិនខំរកមិនទាន់បានលទ្ធផលអ្វីផងចង់ស្រណុកសុខស្រួលបានទ្រព្យសម្បត្តិមកមិនចេះទុកដាក់បានលុយកាក់មកគឺថាចាយភ្លើតភ្លើនខ្ជះខ្ជាយទៅវិញអស់អត់មានទេការសន្សំមានតែការសុំពូកែសុំគេណាចូលចិត្តណាស់រឿងសុំសុំនឹងសុំលុយណាមិនសុំការងារទេបើសិនជាសុំការងារបានន័យថាមយាទជាអ្នកមានគឺមានសេចក្តីថ្លៃថ្នូរប៉ុន្តែសុំសុំលុយតែម្ដងសុំទាំងដុលសុំមកមានសុំមកស្រួលមកអ្នកខ្លះទៀតក្រទេប៉ុន្តែសំណុកសុខស្រួលជាងអ្នកមានទៅទៀតអ្នកខ្លះទៀតក្រទេប៉ុន្តែស៊ីចាយសបាយភ្លើនភ្លើនផឹករាល់ល្ងាចក្បាលពោះដុះស្អុយដុះជាងអ្នកមានទៅទៀតអ្នកខ្លះទៀតក្រទេប៉ុន្តែលោឡាកោកកររញ៉េរញ៉ៃធ្វើបាបប្រពន្ធកូនហឹង្សាដាក់ប្រពន្ធកូនមីយាតបែបនេះគឺវាកើតចេញមកពីគ្មានចិត្តគ្មានគំនិតជាអ្នកមានហើយក្ររបៀបនេះគឺក្រពិតប្រាកដចំណែកឯអ្នកដែលក្រដោយគ្រាន់តែអត់ទ្រាំគ្រាន់តែជាការក្របណ្ដោះអាសន្នទេគាត់មានចិត្តគំនិតគាត់មានមារយាទថ្ងៃក្រោយគាត់នឹងក្លាយទៅជាអ្នកមានប៉ុន្តែអ្នកដែលមានមារយាទជាអ្នកក្រនេះទោះជាឥឡូវក្រឬមានក៏ដោយថ្ងៃក្រោយគង់តែក្រគង់តែអត់គង់តែអស់គង់តែរលត់រលាយមិនខានឡើយអ្នកខ្លះចូលចិត្តទៅចាក់រុកទៅឆ្កាស់ឆ្កៀលអ្នកដតីឲ្យបែកខ្ចាត់ចាយឲ្យបែកបាក់សាមគ្គីឲ្យបែកបាក់ក្រុមឲ្យខ្ចាត់ព្រាត់សម្បុកឲ្យកាត់ផ្ដាច់ទំនាក់ទំនងឲ្យខ្ចាត់ខ្ចាយសេចក្តីសុខហើយខ្លះទៀតមិនត្រឹមតែបែកបាក់ខ្ទេចខ្ទីប្រះព្រាត់អរតអរីយទេថែមទាំងបង្កតជាតិចំលោះឬគំនុំគុំគួនទៀតផងដោយទង្វើរបស់អ្នកចាក់រុកឆ្កាស់ឆ្កៀលដោយគេយករឿងពីខាងណេះទៅប្រាប់អ្នកខាងនោះយករឿងពីខាងនោះទៅប្រាប់អ្នកខាងណេះដោយរឿងខ្លះជារឿងមិនពិតជារឿងមូលបង្កាច់ជារឿងច្រឡំជារឿងតែមកកំណត់ឬជារឿងតែមកជ្រុំដោយការនិយាយរបស់គេគឺនិយាយបញ្ឆិតបញ្ឆៀងបញ្ឆាឌឺដងឌៀមដាមចរិតបែបនេះគេតែងតែប្រើនៅក្នុងការបំបែកកម្លាំងរបស់សត្រូវឬក៏គូបៈដេបៈសម្រាប់ការរស់នៅជាទូទៅទង្វើបែបនេះគឺជាទង្វើដែលកើតចេញពីមនុស្សដែលមានចរិតចង្រៃដូច្នេះហើយទាមទារឲ្យក្រុមនឹងត្រូវតែមានភាពរឹងមាំកុំចេះតែជឿផ្ដេសផ្ដាសស្ដាប់ហេតុផលគ្នាសិនស្ដាប់ការបកស្រាយសិនមុននឹងសម្រេចចិត្តខឹងរករឿងឬបង្កចំនួនឬក៏សម្រេចចិត្តថាបែកបាក់ប្រះព្រាត់